អ្នកដែលមានសំណុំសេវាហើយដល់សេវាពាក្យឈៀងមើលវីដេអូនេះគឺត្រូវហើយបងប្អូនមនុស្សយើងកាន់មកភាគច្រើនសម្បូរទៅដោយសេវាពាក្យឈៀងឬក៏គ្រូសំណុំគ្រូសេវាគ្រូបាជានេះបងប្អូនអរគ្នាវាតែងតែមានហើយបងប្អូនហើយបើរៀបមិនត្រូវក៏មិនបាត់ដែរអ្នកណាដែលខុសគ្រូកណាត់គឺល្អែងឈឺក្បាលមកជាហៀងហើយក្តៅភ្នែកតិចតិចឈឺក្បាលមូម៉ៅហ្នឹងបងប្អូនអរគ្នាហើយឲ្យណាតែខុសគ្រូកណាត់ហើយរ៉ូស៊ីក៏អត់ឡើងដែរអញ្ចឹងណាបងប្អូនទើបតែរៀបចំគ្រូកណាត់ឲ្យត្រឹមត្រូវបើសម្រាប់បងប្អូននេះមានអឺ អាសេវាពិឈៀងកាត់មកមានសេវាពិឈៀងអញ្ចឹងអាសេវាឧត្តស័យឈាមពិឈៀងអញ្ចឹងណាសេវាប្រភេទហ្នឹងគឺប្រភេទជាបានតញៀនទឹកទេភ្នែកកាត់មើលអត់ឃើញខ្មោចទេហ្នឹងហើយចាតែឃើញមកផាល់អាមកមកផ្លេតមកផ្លេតសឹងតែមិនឃើញណាហ្នឹងហើយស្រាប់នេះមានសេវាពិឈៀងតែក៏មានញៀនទឹកមានញៀនទឹកបើសិនជារៀបគ្រូកណាត់ត្រូវរៀបត្រូវអីត្រូវគឺឲ្យគ្រូគេបើកឲ្យបានគ្រូណាដែលជាអាគមឲ្យគេសូត្របើកឲ្យឬក៏អឺ អឺអុចធូបកន្លែងគ្រូកណាត់ហ្នឹងដើម្បីឲ្យគ្រូកណាត់គ្រូគ្រូបើយើងបើកឲ្យផ្ទាល់ក៏បានដែរឬក៏ឲ្យគ្រូណាគេគិតដែលគេចេះរៀបគ្រូកណាត់យើងឲ្យមើលឃើញពីគ្រូកណាត់គេអាចនិយាយមួយចរចាមួយគ្រូកណាត់យើងបានអញ្ចឹងឲ្យគេសូត្របើកផ្លូវញៀនអញ្ចឹងបច្ចៈអ្នកដែលថាសេវាពិឈៀងគឺអាចបើកផ្លូវញៀនបានហើយគឺអាចមានញៀនពិសេសដឹងមើលមនុស្សចិត្តដឹងមុនឬក៏អាចនឹងមានញៀនទឹកហ្មងខ្ញុំក៏សេវាពិឈៀងដែរតែខ្ញុំអត់មានសំណុំសេវាទេអញ្ចឹងអ្នកដែលមានសំណុំសេវាគឺខ្លាំងបើអ្នកនេះសំណុំសេវាបានតែភ្នែកទឹកបានតែជាទឹកបានតែញៀនទឹកហ្មងបើរៀនអាគមចេះដកញៀនទៀតប៉ុន្តែបែកក៏លឿនដូចគ្នាគ្រោះថ្នាក់ក៏លឿនដូចគ្នាអញ្ចឹងអ្នកដែលមានសំណុំសេវានេះគឺខ្លាំងណាស់មិនបាច់រោគ្រូរមទេសុយបងប្អូនទៅរោគ្រូរមហ្នឹងអាគ្រូថាបងប្អូនទៅរោហ្នឹងអន់ជាងអ្នកមានសំណុំសេវាហ្នឹងទៀតអញ្ចឹងណាហ្នឹងហើយតែដោយសារតែបងប្អូនអាចបានគោរពគេទៅអត់ដឹងខ្លួនឯងមានសំណុំសេវាឬក៏អត់បានគោរពគេដល់ទៅដល់គោរពគ្រូទៅពីទៅពីទៅខាងបងប្អូនខាងល្អទេប៉ុន្តែដោយសារតែបងប្អូនទៅជឿគ្រូគេទៅគោរពខាងឆ្វេងទៅគ្រូយើងក៏អន់សពន់ចិត្តគាត់អត់ជួយយើងចឹងទៅតែបើសិនជារៀបត្រូវអ្នកមានសំណុំសេវាខ្លាំងណាស់រោស៊ីកំដៅចាញ់ណាណាធ្វើអីក៏មិនកើតដែរពួកមានគ្រូតាមថែរក្សាហើយបើសិនជារៀបត្រឹមត្រូវវិញសូត្របើកនៅភ្នែកទឹកតិចទឹកមើលឃើញខ្មោចច្បាស់ទេចេះនិយាយចាស់ចាប់ញៀនមួយខ្មោចសាហាវណាស់យល់ទៅមើលឃើញខ្មោចតាំងពីតូចហ្មងអ្នកដែលថាមានសំណុំមានសេវាណាហ្នឹងហើយហើយឡើងនិយាយមួយអមនុស្សយល់ទៅសឹងអាបើនេះមិនដឹងគឺថាយើងឈួតណាដោយសារយើងមើលឃើញទៅជាងស្ដាប់ឮធ្វើមិនអញ្ចឹងណាហ្នឹងអញ្ចឹងស្រាប់នេះមានសំណុំសេវាហើយបើសិនជារៀបចំគ្រូណាគ្រូណាដែលថាគិតមើលពីបងប្អូនដឹងក៏បងប្អូនមានសំណុំសេវាហើយអាចនិយាយចោះចាមួយគ្រូបងប្អូនបានណាឲ្យគេរៀបឲ្យទៅរៀបឲ្យត្រូវហើយគេឲ្យគេសូត្របើកចម្រើននៃផ្លូវញាតបើដល់ទឹកទៀតកាន់តែច្បាស់ទៀតកាន់តែខ្លាំងទៀតអញ្ចឹងណាបងប្អូនអរគ្នាហើយមិនបាច់រៀបអាសនៈទេគ្រប់ធម្មតាគ្រប់តែគ្រូកណាត់ធម្មតាគឺសុខសប្បាយហើយប៉ុន្តែប្រយ័ត្នក្រាស់ប្រយ័ត្នប៉ះគ្រូបោកគ្រូបោកក៏មានមួយចំនួនដែរមើលឃើញយើងមានសំណុំសេវាមែនប៉ុន្តែអត់ចេះនិយាយជាមួយគ្រូកណាត់នៅក្នុងខ្លួនរបស់បុគ្គលហ្នឹងស្រាប់តែឃើញបុគ្គលហ្នឹងណានៃអឺថារៀបចេះរៀបចោះដើម្បីបងប្អូនរៀបបៃសីទៅតាមគេទៅគេយកលុយបងប្អូនហើយដល់ពេលបងប្អូនយកលុយបងប្អូនហើយបងប្អូនគ្រប់តាមគេទៅវាអត់ត្រូវនឹងលក្ខខណ្ឌរបស់អឺគ្រូកណាត់យើងចង់បានថារៀបមិនរៀបមិនវាអត់ត្រូវដោយសារយើងឲ្យគេធ្វើឲ្យទៅគ្រូនឹងមើលអត់ឃើញដល់ពេលចឹងហើយវាអាចមានគ្រោះថ្នាក់បងប្អូនអាសនៈបងប្អូនអាចនឹងមានព្រាយតោងឬក៏បងប្អូនអាចនឹងក្តៅក្រហល់កាហាយអញ្ចឹងណារៀបដបងរៀងក្រំយូរយូរទៅអាចនឹងវិនិច្ឆ័យអញ្ចឹងណាអញ្ចឹងពិបាកបន្តិចបងប្អូនអ្នកគ្នាតែរកគ្រូណាដែលចេះចាប់ញៀនមើលបងប្អូនហើយអឺគេមើលឲ្យហើយមកគេរៀបចំត្រូវគឺបងប្អូនខ្លាំងអញ្ចឹងណាហើយសុខសប្បាយមិនងាយមានតែគេធ្វើអីកើតទេអញ្ចឹងណាហើយជាពិសេសអ្នកដែលមានសំណុំសេវាបើសំណុំសេវាកើតថ្ងៃប្រហើសទៀតมันបាច់និយាយបណ្ដោយมันបាច់និយាយបណ្ដោយលេខ1ហ្មងអញ្ចឹងណាលេខ1សាហាវខ្លាំងមែនទែនបងប្អូនអ្នកគ្នាហើយបើសិនជារៀនអាគមចេះលឿនទៀតបើសិនជារៀនពីគ្រូណាប្រកាសបញ្ជាណាមួយគេបរៀនណាចេះដកញៀនចេះចាប់ញៀនបងប្អូនចង់ទៅដល់ពេញពេញភ្លាមឡើយដល់ដល់ពោះផ្សាពោះសាភ្លាមដកញៀនសាហាវណាស់យល់ទៅខ្ញុំធ្លាប់ជួបអ្នកដែលមានសំណុំសេវាកាន់ថ្ងៃប្រហើសហើយធ្លាប់រៀនអាគមខ្ញុំធ្លាប់ប្រហាត់ដូចគ្នាខ្លាំងលឿនណាស់ឯងមិនចេះដកញៀនផងចេះដកញៀនមុនឯងទៀតឯងយល់ទៅឯងស៊ូវាវិញតាបងប្អូនអរគ្នាអញ្ចឹងអស្ចារ្យខ្លាំងមែនទែនណាប៉ុន្តែបងប្អូនវិជាគ្រូកណាតអ្នកដែលមានសំណុំសេវាភាកច្រើនរៀបក្បាច់អឺអឺនៀកពិនអូខេជុំដូងក្បាច់នៀកពិនអញ្ចឹងណានឹងដែលមានសំណុំសេវាមួយឈុតណាភាកច្រើនរៀបអញ្ចឹងប៉ុន្តែក៏មិនប្រកាសថាឲ្យតែមានសំណុំសេវារៀបជុំដូងក្បាច់នៀកពិនទាំងអស់ឡើយពេលខ្លះអាស្រ័យទៅលើគ្រូរបស់គ្រូកណាត់ទីបើសិនជាគ្រូកហ្នឹងឯងគាត់ចេះនិយាយមួយគ្រូកណាត់អានេះឯងចង់បានអីអឺរៀបតែជប់ដូងធម្មតាបានហើយមិនចេះរៀបអីស្នាក់អីទេអឺរៀបតែក្បាច់ដកច័ន្ទបានហើយមិនរៀបអីទេអាស្រ័យទៅលើយើងនិយាយចរចាមួយគាត់ក៏សុំទៀតតែបើយើងរៀបត្រូវលក្ខខណ្ឌរបស់គាត់ណាក៏តាមជួយយើងងូជោគជ័យរឿងលុយរឿងកាក់រឿងការងារយល់ទៅខ្លាំងណាស់បងប្អូនអរគ្នាអញ្ចឹងណាមិនអាចកាត់ថ្លៃបានឡើយអញ្ចឹងណាអញ្ចឹងពេលខ្លះយើងមិនដឹងយើងទុកគេចោលទៅយើងមិនដឹងថាយើងគ្រូកណាត់មិនចេះគ្រប់ចេះអីទៅទៅពីទៅពីឡៃដើរជឿគ្រូនេះគ្រូនោះទៅគ្រូយើងនេះថែសាយើងអន់ចិត្តទៅបើគេបង្ងើយកតើយអញ្ចឹងណាហើយមានតែគេធ្វើអីបងប្អូនក៏ទេភិកច្រើនបងប្អូនជឿពីគ្រូនោះគ្រូនោះទៅឯនេះគ្រូនោះឲ្យមួយអង្គទៅនៅគ្រូនោះមួយអង្គទៅយកគេចូលផ្ទះដល់ខ្លួនឯងទៅបានគេពិបាកយ៉ាប់តាបងប្អូនយកគេមកខ្លួនឯងតើ ដែលគ្រូកណ្ដាលបងប្អូនអត់ចេះគោរពអត់ចេះអីសោះអញ្ចឹងគាត់ដែរអញ្ចឹងមិនថាអ្នកខ្លះមួយចំនួនគឺអញ្ចឹងបងប្អូនអរគ្នាអញ្ចឹងវីដេអូនេះខ្ញុំសង្ឃឹមថានឹងមានប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាហើយបងប្អូនអរគ្នាខ្លះនឹងមានសំណុំសេវាឬក៏សេវាពាក្យជាងកុំភ្លេច comment ខាងក្រោមបងប្អូនគ្នាផងបើខ្ញុំនិយាយនេះត្រូវឬក៏ខុសអញ្ចឹងណាខ្ញុំគិតថាខ្ញុំនិយាយនេះ99%វាសឹងតែត្រូវទៅហើយសុំទោស80%វាសឹងតែត្រូវទៅហើយអញ្ចឹងណាវាខុសតែ4 10%ទេបងប្អូនអញ្ចឹងកុំភ្លេច comment ខាងក្រោមបងប្អូនគ្នាអរគុណ។